សួស្តីម្ល៉េះទាំងអស់គ្នាជួបជាមួយខ្ញុំនៅទៀតហើយអញ្ចឹងនៅថ្ងៃនេះគឺខ្ញុំលើកយករឿងរកទីអវកាសវគ្គបន្តមកធ្វើការសម្រាយសម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងវគ្គនេះគឺក៏មិនធម្មតាដូចគ្នាអញ្ចឹងវានឹងលាតត្រដាងតាក់ទងនឹងរឿងមនុស្សយន្តនឹងជាមួយនឹងយានអវកាស The Resolute នេះហើយវាក៏ជាពេលដែលវារបស់យើងនឹងចាប់ផ្ដើមស្វែងរកមនុស្សយន្តរបស់ខ្លួនដូចគ្នាហើយអ្វីដែលធ្វើឲ្យអ្នកទាំងអស់គ្នាទន្ទឹងគង់ចាំនោះគឺតាក់ទង Dr. Smith ចាំមើលថាតើ Dr. Smith ស្អីគេនឹងគាត់មានកម្រងធ្វើអ្វីបន្តទៀតដូច្នេះដើម្បីកុំឲ្យវែងឆ្ងាយយើងចូលមកដល់សាច់រឿងរបស់យើងតែម្ដងអញ្ចឹងចាប់ផ្ដើមនៃរឿងរបស់យើងគឺបង្ហាញអំពីគ្រោះថ្នាក់កាយពីធ្លាក់អាចផ្កាយនៅភពផែនដីរបស់យើងអញ្ចឹងការធ្លាក់អាចផ្កាយនោះគឺមិនមែនជាអាចផ្កាយទេគឺជាយានអវកាសរបស់ពួក alien ហើយ Ben របស់យើងនឹងគឺគាត់មានទំនាក់ទំនងជាមួយនឹងព្រឹត្តិការណ៍នោះផងដែរក្រោយមក Ben គាត់ក៏បានលាតត្រដាងរឿងមួយដ៏អាចកំបាំងថែមទៀតគឺតាក់ទងនឹងកន្លែងបើកយានអវកាស The Resolute នេះតាមពិតទៅកន្លែងបើកយានអវកាសនេះគឺបង្កើតឡើងដោយមនុស្សយន្តក្រៅភពនោះសោះអញ្ចឹង Mori នេះមានការភ្ញាក់ផ្អើលមែនទែននាងគិតថាប្រហែលជានេះជាបច្ចេកវិទ្យារបស់មនុស្សហើយដែលបង្កើតឡើងឲ្យយានអវកាសនេះធ្វើដំណើរលឿនមែនទែនតែម្ដងលឿនជាងអ្វីដែលយើងរំពឹងទុកតែតាមពិតទៅវាគឺជាជំនួយពីពួក alien សោះប៉ុន្តែនៅពេលនេះពួកគេមិនអាចដំណើរការយានអវកាសរបស់ពួកគេបានទេដោយសារតែម៉ាស៊ីនដែលបើកយានអវកាស The Resolute នេះត្រូវបានមនុស្សយន្តមួយនឹងយកទៅបាត់ហើយក្នុងកំឡុងពេលនោះក៏បង្ហាញតួអង្គម្នាក់ផ្សេងទៀតដែលគាត់នឹងមានឈ្មោះថា Hastings បាទមិនដឹងតួចិត្តល្អឬតួចិត្តអាក្រក់ទេគាត់នឹងក៏គឺជាអ្នកជំនួយការក្នុងការបើកបរយានអវកាស The Resolute ដែរបន្ទាប់មកនឹង Mori នាងក៏បានគិតថាឮសូរគេហៅថាម៉ាស៊ីនរបស់ពួក alien អញ្ចឹងនាងនិយាយថាចុះបើសិនជាខ្ញុំមានម៉ាស៊ីន alien មួយទៀតតើអ្នកទាំងអស់គ្នាអាចនាំក្រុមគ្រួសាររបស់ខ្ញុំទៅ Alpha Centauri បានឬមួយក៏អត់បាទអ្នកទាំងអស់គ្នាប្រហែលជាចាំម៉ាស៊ីនមួយហ្នឹងឯងគឺនៅក្នុងយានអវកាសរបស់ក្រុមគ្រួសារ The Robinson នេះឯងដូច្នេះអ្នកវិទ្យាសាស្ត្រទាំងអស់បានធ្វើការគ្រប់គ្រងយានអវកាសរបស់គ្រួសារ The Robinson ដើម្បីប្រមូលយកអាគ្រឿងយានយន្តរបស់ពួក alien ហ្នឹងដើម្បីយកមកដាក់នៅក្នុងម៉ាស៊ីន The Resolute ចំណែកឯវារបស់យើងវិញបន្ទាប់ពីឃើញសកម្មភាពបែបនោះគាត់ហាក់ដូចជាមានការសង្ស័យមិនដឹងទេព្រោះអីគាត់គិតថាវាប្រហែលជាពាក់ព័ន្ធជាមួយនឹងមនុស្សយន្តរបស់គាត់ដែរហើយបន្ទាប់ពីនោះក្រុមគ្រួសាររបស់ The Robinson នឹងត្រូវបែងចែកផ្លូវគ្នាធ្វើការរៀងៗខ្លួន Judy ត្រូវចុះទៅកាន់ភពដែលប្រជាជននៅលើ The Resolute នឹងកំពុងតែតាំងទីលំនៅអញ្ចឹងភពនឹងមើលទៅហាក់ដូចជាក្រហមតែតប្រហែលជាភពក្តៅហើយមើលទៅចំណែកឯ John របស់យើងវិញគឺគាត់ត្រូវចុះទៅទីនោះដើម្បីទៅត្រួតពិនិត្យម៉ាស៊ីនបូមទឹករីឯ Maureen របស់យើងវិញនាងមានតួនាទីក្នុងការជួសជុលម៉ាស៊ីនចម្រាញ់យកអុកស៊ីហ្សែនអញ្ចឹងបានន័យថាយានអវកាសនេះវាខូចម៉ាស៊ីននឹងហើយដោយសារតែវាមានបញ្ហាអីចឹងទៅហើយណាមួយនាងក៏ត្រូវការទឹកឲ្យច្រើនដែរអញ្ចឹងប្តីរបស់នាងចុះទៅនឹងត្រូវហើយបន្តមកនឹងប្តីរបស់នាងក៏បានសួរ Maureen ថាតាមពិតទៅនឹង Maureen នាងមានជំនាញតាក់ទងនឹងគ្រឿងយន្តគ្រឿងម៉ាស៊ីនបើកបរយានអវកាសនឹងណាប៉ុន្តែនាងមិនចង់ពាក់ព័ន្ធទៀតទេព្រោះនាងគិតថាប្រហែលជា Hastings ហើយអាប៉ែ Ben នឹងអាចដោះស្រាយបានហើយអ្វីដែលនាងខ្វល់សំខាន់បំផុតនោះគឺនាងចង់ធ្វើយ៉ាងណាឲ្យក្រុមគ្រួសាររបស់នាងអាចឡើងទៅភព Alpha Centauri បានប៉ុន្តែអ្នកទាំងអស់ដឹងស្រាប់ហើយ Will របស់យើងគឺគាត់មិនងាយបោះបង់មនុស្សយន្តរបស់គាត់ចោលទេគឺគាត់ធ្វើយ៉ាងណាក៏ដោយនឹងតាមរកមនុស្សយន្តរបស់គាត់នឹងឲ្យឃើញអញ្ចឹងឥឡូវនេះយើងឃើញថា John Don រួមជាមួយនឹង Judy នឹងចុះមកកាន់ភពដែលអ្នកនៅ Resolute ទាំងអស់នឹងកំពុងតែតាំងនៅនឹងឯងចំណែកឯ Maureen រួមជាមួយនឹង Penny ហើយនឹង Will វិញគឺពួកគេនៅលើយានអវកាសនេះប៉ុន្តែ Maureen បានហាមដាច់ខាតទៅកាន់កូនរបស់ពួកគេទាំងពីរនាក់ថាបើសិនជាជួបជាមួយ Dr. Smith ហាមដាច់ខាតកុំពាក់ព័ន្ធជាមួយ Dr. Smith ឲ្យសោះហើយហៅប៉ូលីសហៅអីមកហៅឲ្យចាប់ខ្លួន Dr. Smith ចឹងទៅអញ្ចឹងពេលដែលពួកគេកំពុងតែរៀបចំប្រដាប់ប្រដាពួកគេក៏បានប្រទះឃើញសៀវភៅដែល Dr. Smith នឹងសុំពី Penny អញ្ចឹង Penny ក៏បានយកសៀវភៅនឹងវិញទៅចំណែកឯ Dr. Smith នឹងគាត់បានលួចមើលនៅខាងក្រៅហើយគាត់សម្លឹងឃើញសៀវភៅដែលគាត់បានសុំ Penny នឹងអញ្ចឹងគាត់ប្រហែលជាចង់បានរុក្ខជាតិដែលនៅក្នុងសៀវភៅនឹងហើយមើលទៅបាទកម្រងគាត់ធ្វើគេបន្តចាំមើលចំណែកឯ V របស់យើងវិញពេលដែលគាត់កំពុងតែដើរតាមផ្លូវគាត់ក៏បានប្រទះឃើញ Scarecrow មនុស្សយន្តដែលដៃជើងអញ្ចឹង V របស់យើងគាត់មានអារម្មណ៍ថាមនុស្សយន្តចង់ប្រាប់អ្វីដល់គាត់ប៉ុន្តែម្ដាយរបស់គាត់បាននិយាយថាណែកូនកុំខ្វល់ពីរឿងមនុស្សយន្តនឹងអីមានគេដោះស្រាយហើយកូនគួរតែបង្កើតមិត្តភក្តិថ្មីដែលជាមនុស្សទៅកុំគិតពីរឿងមនុស្សយន្តនឹងទៀតអីប៉ុន្តែមើលទៅ V របស់យើងនឹងហាក់ដូចជាមិនអស់ចិត្តទេពេលនេះយើងកាត់មកដល់អ្នកទាំង3នាក់នេះវិញបាទឥឡូវនេះពួកគេចុះមកដល់កន្លែងធ្វើការរបស់ពួកគេហើយភពនេះពិតជាប្លែកមែនតើអ្នកទាំងអស់គ្នាអើយអញ្ចឹង Judy របស់យើងនាងក៏ចាប់ផ្ដើមប្រតិបត្តិការរបស់នាងចូលទៅបម្រើខាងពេទ្យអញ្ចឹងទៅពេលដែលនាងចូលទៅនឹងហាក់ដូចជាមិនសូវមានការទទួលស្វាគមន៍ទេគេឲ្យនាងធ្វើការធម្មតាអញ្ចឹងនាងមានអារម្មណ៍ថានាងដូចជាមិនសុខចិត្តសោះព្រោះអីបទពិសោធន៍របស់នាងក៏មិនធម្មតាដែរតែហេតុអ្វីនាងធ្វើការងារធម្មតាបែបនេះចំណែកឯ John របស់យើងវិញគាត់នឹងក៏បានចុះមកកន្លែងការដ្ឋានរបស់គាត់ពិនិត្យមើលដងអញ្ចឹងណាដើម្បីទទួលទឹកដើម្បីបូមទឹកចេញពីដីចំណែកឯ Don របស់យើងវិញបានជួបជាមួយនឹងអ្នកការងាររបស់គាត់គាត់ទៅជួបគ្នាភ្លាមគេវាយគ្នាផ្លែតតែម្ដងនិយាយចុះនិយាយឡើងអញ្ចឹងទៅពួកគេក៏បានអនុញ្ញាតឲ្យ Don របស់យើងនឹងធ្វើការបន្តទៀតបន្តមកនោះពួកគេបាននិយាយថាឡាននេះហេតុអ្វីបានជាជួសជុលយ៉ាងណាវាមិនពុំដំណើរការសោះអញ្ចឹងចាំមើល Don របស់យើងជួសជុលបានឬអត់បន្តមកយើងក៏បានប្រទះឃើញថាមានអ្វីចម្លែកម្យ៉ាងកំពុងតែតោងជាប់ឡានហ្នឹងហើយវាហាក់ដូចជាស៊ីដែរអញ្ចឹងមើលទៅអ្នកទាំងអស់គ្នាចំណែកឯ Maureen របស់យើងវិញនាងក៏
បានបន្តធ្វើការពិភាក្សាគ្នាទាក់ទងនឹងការជួសជុលយានអវកាស The Resolute ចំណែកឯ Will របស់យើងវិញគាត់នឹងបានជួបជាមួយនឹងមិត្តភ័ក្តិថ្មីផ្សេងទៀតទាំងទៅគាត់នឹងក៏បានសាកសួរតាក់ទងរឿង robot នឹងប៉ុន្តែម្នាក់ស្រីនឹងបាននិយាយថាគាត់អត់ដឹងទេដោយសារតែគាត់នឹងរវល់តែរត់អញ្ចឹង Will របស់យើងគាត់ក៏បានចេញពីបន្ទប់នោះហើយគាត់ប្រាប់ Penny របស់យើងថាខ្ញុំទៅមើលមាន់របស់លោក Don តិចមានបញ្ហាអីអត់ប៉ុន្តែតាមពិតទៅគឺ Will របស់យើងគាត់មិនមែនមកមើលមាន់ទេគឺគាត់មកស៊ើបអង្កេតតាក់ទងរឿងមនុស្សយន្តចំណែកឯ Judy ជាមួយនឹងឪពុករបស់ខ្លួនវិញបាទចុះឡើងពួកគេជួបគ្នាដដែលធ្វើការជាមួយគ្នាប៉ុន្តែ Judy របស់យើងពេលដែលនាងធ្វើការមែនតែនទៅមនុស្សធម្មតាដែលធ្វើការនៅកន្លែងដងទឹកនឹងអញ្ចឹងរងរបួសអីគឺគេអត់ត្រូវការពេទ្យទេគេគ្រាន់តែត្រូវការបង់បិទតបៅទេ Judy មានអារម្មណ៍ថាហេតុអ្វីនាងចង់ជួយគេមិនខ្វល់ពីការចង់ជួយរបស់នាងអញ្ចឹងនាងមានអារម្មណ៍ថាបាក់ទឹកចិត្តផ្លែតតែម្ដងព្រោះអីប្រហែលជាគេមើលមកនាងទៅឃើញក្មេងពេកគេមិនទុកចិត្តចំណែកឯចនរបស់យើងវិញគាត់ក៏បានជួបគ្នាជាមួយនឹង Angela បាទ Angela នាងរៀងមានអារម្មណ៍ថាអៀនជាមួយនឹងចនមិនដឹងទេព្រោះនាងធ្លាប់ធ្វើខុសចឹងប៉ុន្តែចនហាក់ដូចជាមិនប្រកាន់អ្វីទេចនគាត់បាននិយាយថាគាត់សប្បាយចិត្តណាស់ដែលស្គាល់នាងហើយបាននាងធ្វើការជាមួយទៀតធ្វើឲ្យ Angela របស់យើងនឹងកាន់តែសប្បាយចិត្តដែរទៅអញ្ចឹងគ្រាន់តែចនរបស់យើងមកដល់កន្លែងនឹងភ្លាមមកប៉ែនេះមិនដឹងមកពីណាទេប្រើឲ្យចនរបស់យើងនឹងចូលទៅក្នុងដងផ្លែតែម្ដងដោយសារតែវាមានបញ្ហាទឹកមិនព្រមចេញពីដីសោះអញ្ចឹងពេលដែលចនរបស់យើងចុះទៅនឹងយើងក៏បានប្រទះឃើញថានៅលើអាបំពង់ដែកបំពង់ទឹកអ្នកទាំងអស់គ្នាវាមានអាស្អីគេស៊ីដែកនឹងទៀតហើយដូចនៅជាប់ឡានមិញហ្នឹងអញ្ចឹងយើងមិនទាន់ដឹងថាដែកនឹងស៊ីគ្នាមិនអីយើងមានតែចាំមើលបន្តទៀតតែដឹងតែគ្រោះថ្នាក់មើលទៅចំណែកឯ Will របស់យើងវិញបាទដើរលបចុះលបឡើងអញ្ចឹងទៅគាត់ក៏បានដើរគេចពីគេកុំឲ្យគេតាមតាន់អញ្ចឹងទៅឥឡូវនេះគាត់បានដើរមកបើកមញ៉េស្ដាប់ការសន្ទនារបស់ពួកគេមិនដឹងថាគាត់មានកម្រងអីទេ Will របស់យើងនេះចំណែកឯ Penny របស់យើងវិញបាទ Dr. Smith ស្អីគេហ្នឹងគឺគាត់បានមកជួបជាមួយនឹង Penny ប្រហែលជាចង់យកសិភៅនឹងវិញហើយគាត់បាននិយាយប្រឆាត់ចុះប្រឆាត់ឡើងអញ្ចឹងទៅគាត់ក៏ថា Penny ខ្ញុំចង់សុំសិភៅរបស់ឯងវិញអញ្ចឹង Penny នាងក៏បានដើរទៅយកសិភៅនឹងឲ្យមែនមួយសន្ទុះក្រោយមកហ្នឹង Penny ក៏បានយកសិភៅនឹងមកឲ្យ Dr. នឹងអញ្ចឹងទៅ Dr. ក៏បានដើរកញ្ឆក់យកសិភៅនឹងទៅបាត់បន្តមកក៏មានប៉ូលីសមកចាប់ខ្លួន Dr. Smith បាទអញ្ចឹងបានន័យថា Penny នឹងគឺជាអ្នកហៅប៉ូលីសនឹងមកលូឯងប៉ុន្តែក៏មើលងាយ Dr. Smith ទោះបីមានប៉ូលីសក៏មិនដឹងថាប៉ូលីសទាំងពីរនាក់នឹងអាចធ្វើឲ្យ Dr. Smith យើងបានដែរយើងមានតែចាំមើលទាំងអស់គ្នាចំណែកឯ Don របស់យើងវិញពេលគាត់ជួសជុលឡាននឹងហើយអញ្ចឹងគាត់ឆ្ងល់ថាចុះគាត់បកកាយជួសជុលឡានប៉ុណ្ណឹងដែរហេតុអ្វីក៏ជួសជុលឡាននេះដេមិនចេះអញ្ចឹងតើវាមានបញ្ហាអីចំណែកឯ Angela វិញនាងក៏បានបាត់ចិញ្ចៀងដែលបន្សល់ទុកពីប្តីរបស់នាងអញ្ចឹង Judy របស់យើងនាងក៏បានជួយរកឲ្យឃើញបន្ទាប់មកមិនដឹងជាមូលហេតុអ្វីសាប់តែចិញ្ចៀងនឹងប្រែទៅជាម៉ត់ឈឹងតែម្ដងអញ្ចឹង Angela នាងឆ្ងល់ថានេះគឺជាប្រភេទដែកទីតានីមហេតុអ្វីក៏វាស្រាប់តែបាត់បានយ៉ាងងាយស្រួលបែបនេះអញ្ចឹងយើងដឹងស្រាប់ហើយទីតានីមគឺរឹងខ្លាំងមែនទែនអ្នកទាំងអស់គ្នាប៉ុន្តែយើងមិនដឹងមូលហេតុអ្វីបានជាវាស្រាប់តែបាក់ផុយបែបនេះទេបន្តមកនឹង Judy ក៏បានសួរ Angela ថាចុះបំពង់បូមទឹកនៅខាងក្រោមអណ្ដូងនឹងធ្វើឡើងពីអីអញ្ចឹងគឺវាធ្វើឡើងពីដែកដូចគ្នាអញ្ចឹងដែកនឹងប្រហែលជាត្រូវផុយដែរហើយមើលទៅអញ្ចឹងនាងក៏បានបញ្ញាទៅប្រាប់អ្នកទាំងអស់គ្នាដែលនៅជុំវិញដូននឹងថាឆាប់នាំគ្នាចេញពីទីនោះភ្លាមទៅបន្តិចទៀតវានឹងបាក់ហើយបន្តមកនឹងវាក៏ស្រាប់តែចង់បាក់មែនអ្នកទាំងអស់គ្នាអញ្ចឹងមនុស្សគ្រប់គ្នាបានរត់ចាក់ចេញពីទីនោះប៉ុន្តែចនរបស់យើងគឺនៅខាងក្រោមគាត់នឹងក៏បានព្យាយាមចង់ឡើងមកខាងលើដែរគាត់នឹងក៏បានចាប់តោងដៃដល់ពេលតោងដៃទៅវាទៅជារបូតបាទឥឡូវដៃវាវិញទៅជាផុយអស់ហើយមួយសន្ទុះក្រោយមកកន្លែងទាំងមូលនឹងក៏ត្រូវបានធ្លាក់ខ្ទេចខ្ទីតែម្ដង Judy របស់យើងក៏សួរថាតើនរណានៅខាងក្រោមនោះបន្តមកប៉ែស្អីគេនឹងក៏បានប្រាប់ថាប៉ារបស់នាងអញ្ចឹងគាត់ទៅ Judy លឺសូបែបនោះភ្លាមនាងធ្លាក់ថ្លើមផ្លែតចំណែកឯ Will របស់យើងវិញគាត់នឹងក៏បានលបដើរចុះដើរឡើងក៏បានមកប្រទះឃើញ Scarecrow បាទដែលនៅជាប់ក្នុងទ្រុងហ្នឹងបន្តមកនោះប៉ែ Ben នឹងក៏បានបង្ហាញខ្លួនដូចគ្នាតែប៉ែ Ben នឹងគាត់មិនហាមឃាត់ Will របស់យើងទេប្រហែលជា Ben នឹងចង់ឲ្យ Will របស់យើងធ្វើការទំនាក់ទំនងជាមួយនឹងមនុស្សយន្តស្អីគេហ្នឹងហើយមើលទៅដើម្បីចង់ឲ្យបន្តបើកយានអវកាស The Resolute ទៅមុខទៀតបន្តមកនឹង Ben ក៏បានបញ្ចុះបញ្ចូល Will ថាបើសិនជាមនុស្សយន្តនេះមិនអាចបើកយានអវកាស The Resolute បានទេយើងនឹងត្រូវជាប់នៅទីនេះហើយអញ្ចឹង Will របស់យើងនឹងគាត់មានគោលបំណងក្នុងការចង់ភ្ជាប់អារម្មណ៍របស់គាត់នេះជាមួយនឹងមនុស្សយន្តនឹងមួយទៀតដោយគាត់នឹងនិយាយថាគាត់នៅសល់ដៃម្ខាងរបស់មនុស្សយន្តនឹងអញ្ចឹងបើសិនជាគាត់ភ្ជាប់ដៃម្ខាងទៅឲ្យមនុស្សយន្តនឹងវិញទៅប្រហែលជាមនុស្សយន្តនឹងស្ដាប់បញ្ជាគាត់ដូចជាមនុស្សយន្តរបស់ Will កាលពីពេលមុនអញ្ចឹងចំណែកឯ Judy វិញនាងក៏បានប្រាប់ឪពុករបស់នាងថាកុំបារម្ភប៉ាខ្ញុំចង់ជួយប៉ាចេញពីលឹងឲ្យបានបន្ទាប់មកចនក៏បាននិយាយថារឿងរបស់ប៉ាមិនសំខាន់ទេអ្វីដែលសំខាន់នោះគឺឡានដែលដឹកទឹកទាំងអស់ហ្នឹងគឺចាក់ចេញទៅយានអវកាស The Resolute អញ្ចឹងកូនទៅធ្វើយ៉ាងណាកុំឲ្យឡានទាំងអស់នោះឡើងទៅលើយានអវកាស The Resolute បានអសោះព្រោះមេរោគចម្លែកនេះប្រហែលជាស្ថិតនៅក្នុងទឹកឬមួយក៏ជាប់នៅលើឡានដែលនឹងត្រូវដឹកឡើងទៅលើយានអវកាស The Resolute អញ្ចឹង Judy របស់យើងនាងក៏បានបញ្ញាបញ្ញាលជិះឡានមកជួយមនុស្សដែលកំពុងរងគ្រោះនឹងផងហើយធ្វើការតាក់ទងទៅកាន់ Don ប្រាប់ឲ្យ Don របស់យើងត្រូវតែហាមដាច់ខាតកុំឲ្យយានអវកាសនឹងដឹកឡាននឹងឡើងទៅលើយានអវកាសធំ The Resolute អញ្ចឹង Don របស់យើងគាត់ក៏បានបញ្ញាបញ្ញាធ្វើបេសកកម្មហាមឃាត់កុំឲ្យយានអវកាសនឹងហោះឡើងទៅ Resolute បាន
ចំណែកឯ Will រួមជាមួយនឹង Ben វិញពួកគេទាំងពីរនាក់ហ្នឹងក៏បានសហការគ្នាដើម្បីតាក់ទងជាមួយនឹងមនុស្សយន្តមុខក្រហមហ្នឹងអញ្ចឹង Will របស់យើងហ្នឹងគាត់ក៏បានយកដៃហ្នឹងមកបកគោលឲ្យមនុស្សយន្តហ្នឹងវិញអញ្ចឹងមនុស្សយន្តក៏បានយកដៃដាក់ជាប់ខ្លួនឯងវិញអញ្ចឹងទៅហើយតមក Will របស់យើងគាត់ក៏បាននិយាយតាក់ទងរឿងមនុស្សយន្តរបស់គាត់អញ្ចឹងទៅឲ្យមនុស្សយន្តថ្មីនឹងស្ដាប់ណាប៉ុន្តែមនុស្សយន្តហ្នឹងគ្រាន់តែឃើញមនុស្សយន្តរបស់ Will នឹងភ្លាមខ្លួនហ្នឹងក៏ចាប់ផ្ដើមយកមនុស្សយន្តកំទេចចោលហើយចង់ធ្វើការវាយប្រហារមកលើ Will របស់យើងតែត្រូវបាន Ben ហ្នឹងគាត់ប្រើតេឡេកំងហ្នឹងជួយការពារតាន់តោមនុស្សយន្តចូលទៅក្នុងទ្រុងវិញទៅប៉ុន្តែក្នុងកំឡុងពេលនោះ Maureen នាងក៏បានមកតាន់សកម្មភាពហ្នឹងនាងមានការខឹងសម្បារចំពោះ Ben មែនតែម្ដងព្រោះឯនាងបាននិយាយច្បាស់ហើយថានាងមិនចង់ឲ្យគ្រួសាររបស់នាងពាក់ព័ន្ធជាមួយរឿងនេះទៀតទេកាត់មកដល់ Dr. Smith វិញបាទទៀតហើយកម្រងមក Dr. Smith ស្អីទេឥឡូវនេះយើងឃើញថាប៉ូលីសនឹងកំពុងតែធ្វើការត្រួតពិនិត្យនិងសាកសួរមកកាន់ Dr. Smith របស់យើង Dr. Smith គាត់ក៏បាននិយាយថាខ្ញុំគឺជាមនុស្សល្អទេខ្ញុំថែមទាំងបានបរិច្ចាគឈាមទៅកាន់មនុស្សម្នាក់នៅលើយានអវកាសរបស់ក្រុមគ្រួសារពួកគេទៀតផងប៉ុន្តែលោកប៉ូលីសបាននិយាយថាអត់ទេខ្ញុំដូចជាអត់ឮសូម Maureen និយាយតាក់ទងរឿងហ្នឹងទេបន្តមក Dr. Smith ក៏បាននិយាយថាមាននេះក្នុងសភៅកូនស្រីរបស់ពួកគេបានសរសេរនេះជឿលោកសាក់យកសភៅទៅអានទៅបន្តមកណាប៉ែហ្នឹងយកសភៅហ្នឹងមកអានមែនអញ្ចឹងហើយ Dr. Smith ក៏បាននិយាយថាបើកបន្តទៀតទៅឃើញឡើយពេលដែលបើកទៅក៏បានប្រទះឃើញស្លឹកឈើរុក្ខជាតិមួយខ្លួនហ្នឹងក៏បានយកមកទៅលោកប៉ូលីសហ្នឹងណាបាទអ្នកទាំងអស់នេះប្រហែលជាស្គាល់ស្លឹកហ្នឹងហើយតែយើងហ៊ានប៉ះស្លឹកហ្នឹងទៅនឹងធ្វើឲ្យយើងហ្នឹងទុនដៃទុនជើងសន្លប់អត់ដឹងខ្លួនទេអញ្ចឹងនេះគឺប្រហែលជាគម្រោងរបស់ Dr. Smith ដែរនិយាយទៅគឺគាត់គិតបានឆ្ងាយវែងឆ្ងាយមែនទែនតែម្ដងខ្ញុំឡើង surprise ហ្មងមួយសន្ទុះក្រោយមកប៉ូលីសដែលកំពុងតែសាកសួរហ្នឹងក៏បានមានអារម្មណ៍ថាខ្លួនរបស់គាត់ហ្នឹងលែងដឹងខ្លួនលែងមានអារម្មណ៍ថាស្ពឹកដៃស្ពឹកជើងចាប់ផ្ដើមដួលសន្លប់ឈឹងតែម្ដងបន្តមក Dr. Smith ក៏បាននិយាយថាលោកធ្វើការយូរពេកហើយដូច្នេះដល់ពេលដែលលោកនឹងទៅសម្រាប់ឲ្យបានយូរហើយអញ្ចឹងរួចហើយបន្ទាប់ពីនោះ Dr. Smith គាត់ក៏បានសម្ដែងព្រោះមានកាមេរ៉ាសុវត្ថិភាពគាត់ស្អីគេជួយផងគាត់នេះត្រូវការជំនួយខ្លាំងណាស់មិនអត់មានអ្នកណាមកជួយអញ្ចឹងអូពិតជាប្រកែសម្ដែងប្រកែរៀបល្បិចមែនចំណែកឯ Maureen របស់យើងវិញបាទពេលនេះនាងក៏បានធ្វើការលើកទឹកចិត្តដល់កូនប្រុសរបស់នាងព្រោះអី Will គាត់មានអារម្មណ៍ថាបាក់ទឹកចិត្តណាគាត់គិតថាគាត់នឹងអាចនឹងមានទំនាក់ទំនងជាមួយនឹងមនុស្សយន្តមួយទៀតបើសិនជាគាត់នឹងជួយមនុស្សយន្តហ្នឹងប៉ុន្តែអ្វីគ្រប់យ៉ាងគឺខុសផ្ទុយស្រឡះតែម្ដងប៉ុន្តែម្ដាយរបស់ Will នៅតែលើកទឹកចិត្តថាយើងមិនអាចជោគជ័យគ្រប់រឿងនោះទេវាតែងតែមានបរាជ័យអញ្ចឹងហើយចំណែកឯអាប៉ែក Ben នេះវិញអ្នកទាំងអស់គ្នាគាត់នឹងក៏បានដោះសម្លៀកបំពាក់របស់គាត់នឹងមើលខ្លួនប្រាណរបស់គាត់អញ្ចឹងតាមពិតទៅនឹងគាត់ក៏ទៅរងរបួសដោយសារមនុស្សយន្តនឹងជាច្រើនដងផងដែរតាមរយៈស្នាមលើខ្លួនរបស់គាត់ហ្នឹងណាបន្ទាប់មកហ្នឹងក៏មានគេបញ្ជូនដំណឹងមកថា Maureen និងកូនប្រុសរបស់នាងចង់ទៅចូលមើលកន្លែងបើកយានអវកាស The Resolute ហ្នឹងបន្ទាប់មកហ្នឹងអាប៉ែក Ben ក៏បានអនុញ្ញាតអញ្ចឹងពេលនេះយើងឃើញថា Maureen រួមជាមួយនឹង Will បានមកមើលកន្លែងបើកយានអវកាស The Resolute ហ្នឹងវាពិតជាធំអស្ចារ្យមែនទែន Will របស់យើងហ្នឹងគាត់ឃើញអញ្ចឹងគាត់ក៏បាននឹកឃើញដល់មនុស្សរបស់គាត់ភ្លាមតែម្ដងបន្ទាប់មកហ្នឹងគាត់ក៏បានមកនិយាយជាមួយនឹងមនុស្សយន្តស្អីគេហ្នឹងថាតាមពិតទៅឯងមិនគួរណានៅក្នុងទ្រុងនោះទេបន្ទាប់មកមនុស្សយន្តហ្នឹងមិនដឹងជាស្អីគាត់ក៏ចង្អុលដៃទៅកន្លែងនោះមួយអញ្ចឹងWill របស់យើងក៏បានទៅតាមកន្លែងហ្នឹងដែលវាហាក់ដូចជាស្នាមដៃរបស់មនុស្សយន្តដែរអញ្ចឹង Will ក៏បានដាក់ដៃលើនឹងអញ្ចឹងទៅខ្លួនក៏បានសម័យឃើញទីតាំងមួយបន្ទាប់មកហ្នឹង Maureen ក៏បានបញ្ញាមកជួយកូនរបស់ខ្លួនរួចហើយ Will ក៏បាននិយាយថាម៉ាក់មនុស្សយន្តរបស់ខ្ញុំគឺស្ថិតនៅភពខាងក្រោមនោះឯងបាននិយាយទៅ Will របស់យើងរួមជាមួយនឹងមនុស្សយន្តរបស់ខ្លួនហ្នឹងគឺមានអារម្មណ៍នៅជាប់គ្នាហើយអ្វីដែល Will របស់យើងស្រមៃហ្នឹងគឺត្រឹមត្រូវមែនអ្នកទាំងអស់គ្នានៅពេលនេះមនុស្សយន្តរបស់ Will គឺកំពុងតែនៅភពខាងក្រោមនេះរួចហើយមនុស្សយន្តនេះក៏មានអារម្មណ៍ដូចជា Will ដូចគ្នាអញ្ចឹងបានន័យថាពីរនាក់ហ្នឹងគឺមានទំនាក់ទំនងនឹងគ្នាហើយមនុស្សយន្តនេះក៏បានដឹងថា Will គឺនៅលើយានអវកាស The Resolute បន្ទាប់មករឿងរបស់យើងគឺ slash ត្រឹមតែប៉ុណ្ណេះយ៉ាងមិនដែរអ្នកទាំងអស់គ្នាចាំមើលថាតើវគ្គក្រោយ Will អាចនឹងរកមនុស្សយន្តរបស់ខ្លួនឃើញឬមួយក៏អត់ចំណែកឯរឿង Dr. Smith វិញមិនដឹងថាគាត់នឹងមានគម្រោងអ្វីបន្តទៀតទេបន្ទាប់ពីគាត់នឹងបានធ្វើឲ្យប៉ូលីសម្នាក់នឹងបានសន្លប់ស្បាត់ស្មារតីមើលទៅអាចស្លាប់ក៏ថាបានដូច្នេះចង់ដឹងថាយ៉ាងម៉េចនោះគឺមានតែតាមដានជាមួយខ្ញុំនៅវគ្គក្រោយទាំងអស់គ្នាអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាពីដើមដល់ចប់ប៉ុន្តែកុំភ្លេចចុច Subscribe ដាក់កណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីបន្តទៀតដូច្នេះខ្ញុំរត់សូមអរគុណសូមជម្រាបលា